ពុទ្ធិយាមិសុបដិបណ្ណោយគ្គវេតោសាវគ្គសង្ឃោយុបរិបណ្ណោយគ្គ
ះតោសំព្រះកែវសង្ឃោញាយបដិបន្នោព្រះកែវព្រះតោសំព្រះកែវសង្ឃោសាមីចិត្តបដិបន្នោព្រះកែវព្រះតោសំព្រះកែវសង្ឃោយតិទាំងចន្ទតារិពុរិសញ្ញុគៀនិអន្តពុរិសពកកាលីអេសាភៈកវៈតោសាវៈកសំឃូអាហុណៃយោបាហុណៃយោតេណៃយោអញ្ជលិករណៃយោអនុត្តរំបញ្ញៈទេតੰលោកੰសាទេតੰសុបដិបੰណាទីគុណសង្យុតតੰសង្ខេងសេរសាមេមិមិតੰចសង្ខេងអិមេហិសាការេអភិពុទ្ធញាមិទេវមច្ចតាណាមាសណៃយ៉ាងនិមមសមមរតនាតយ៉ាងយ៉ាងបញ្ញាពិសំទាំងវិបលំអលំតំតសានុគិរិណអបញ្ញាខ្ញុំសូមនមស្ការហាក់ថាអំសេរសីបង្គំគុណទាំងវៃពលលោកត្រៃលោកកាសូមបន់កំកោសលឲ្យបានដល់យើងខ្ញុំណាពេញពូស្មើធារាដូចជលសាគំទូលាយសូមឲ្យខ្ញុំចាស់បងអបអមែងគុលទាំងឡាយឲ្យជាចេញចាឆ្ងាយទេអនឡាយកុំបីមានដោយកំឡាអានុភាពបញ្ញាលាភាប្រធានកងបញ្ញាស្រីមានសុផាន់សាងកុំមានមោះដោយគុណនមស្ការត្រៃរតនាប្រសើរពូសូមអានិសង្ឃនោះតាដល់ខាងនិយមវន្តាមិចេតយ៉ាងសាទាំងសាបខានេសុបដិនទេតੰសារីរកធិនុមហាពុទ្ធិងពុទ្ធរូបੰសកលੰសាទិខ្ញុំសូមថ្វាយបង្គំជួបព្រះបរមម្ចាស់ដីព្រមទាំងព្រះសារីរកធិនៃព្រះពុទ្ធនិងមហាពុទ្ធិព្រឹកដែលគួរនឹកដោយលំអត់លំអោបចិត្តបរិសុទ្ធលើកំបានអញ្ចាលីនិងព្រះពុទ្ធរូបតំណាងអង្គព្រះមុនីតែឋានរិទ្ធិទីឋានរិទ្ធិនោះទាំងផងដោយតែជានៃគុណព្រះមានគុណប្រសើរគួរតែតែងតែរំលួរអរំដល់ទុកតែអន្តរាយសូមហើយខ្ញុំបានសុខភាពចាក់ទុកផងទាំងឡាយសិតត្រូវគួរចិត្តឆ្ងាយសូមឲ្យក្លាយមកជាមិត្តសូមតន់ព្រះអនុរិយយៈមេត្រីថ្លៃវិសិនសូមបានឃើញធម៌ពិតសំដូចចិត្តប្រា
ាថ្នោហុកាសាយាយំខន្តេវិសុងវិសុងរះខន្ធថាញៈតេសារណេនាសានៈបញ្ចសីលានិយចានៈទុរេយំបេមេយំខន្តេវិសុងវិសុងរះខន្ធថាញៈតេសារណេនាសានៈបញ្ចសីលានិយចានៈតតេយំបេមេយំខន្តេវិសុងវិសុងរះខន្ធថាញៈតេសារណេនាសានៈបញ្ចសីលានិយចានៈអនុគហង្កវាសីលានិយចានុខន្តេនមោតស្សៈភគ្គវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហติหังสารนังกัจจามิพุทธังสารนังกัจจามิธัมมังสารนังกัจจามิธัมมังสารนังกัจจามิสังฆังสารนังกัจจามิสังฆังสารนังกัจจามิตุยัมเปพุทธังสารนังกัจจามิตุยัมเปพุทธังสารนังกัจจามิตุยัมเปธัมมังสารนังกัจจามิตุยัมเปธัมมังสารนังกัจจามิตุยัมเปสังฆังสารนังกัจจามิตุยัมเปสังฆังสารนังกัจจามิอาเตยัมเปพุทธังสารนังกัจจามิอาเตยัมเปพุทธังสารนังกัจจามิอาเตยัมเปธัมมังสารนังกัจจามิอาเตยัมเปธัมมังสารนังกัจจามิอาเตยัมเปสังฆังสารนังกัจจามิอาเตยัมเปสังฆังสารนังกัจจามิทิสารณะกานังปะเรปุณังอะอันเตปานาเตปา
និសិកាបតិងសមាទិយាមិអាណាតិបាតាវេរមណីសិកាបតិងសមាទិយាមិអនិតិនិវិរមណីសិកាបតិងសមាទិយាមិអនិតិនិវេរមណីសិកាបតិងសមាទិយាមិកាមេសុមេចាចារាវិរមណីសិកាបតិងសមាទិយាមិកាមេសុមេចាចារាវិរិយមណីសិកាបតិងសមាទិយាមិមោសាវាទាវិរិយមណីសិកាបតិងសមាទិយាមិមោសាវាទាវិរិយមណីសិកាបតិងសមាទិយាមិសុរាមេរយមជ្ជបមាទិដ្ឋានាវិរិយមណីសិកាបតិងសមាទិយាមិឧបសាមេរយមជ្ជបមាទិដ្ឋានាវិរិយមណីសិកាបតិងសមាទិយាមិទីមានិបញ្ចសិកាបតិយនិសាទុកង្កាតវាអបមាទេនណិចកលង្សមរខេតាពាងអាមិញ្ញេសិលេនសុកេតំយន្តេសិលេនភូកសំបតិយសិលេនណពុតំយន្តិតាស្មាសិលังវិសោធយីកិកម្មេចរូបេគិរិសិកាតតេចន្តលខេវិមានណេទីបរាតេចក្យមេតរវណ្ណកានេទេហវធម្មិកតេភមិយចាយន្តតេវិចលតលវិសមេយាកកានតេយកិតាធានតាសន្តិកេយ៉ាងមុនិវរវចនានសាទវមេសនានតធម្មាសវនកាលោអយំបតានតាធម្មាសវនកាលោអយំបតានតាធម្មាសវនកាលោអយំបតានតានមោទស្សពិកវតោអរហតោសម្មាសម្ពុទ្ធាសនមោទស្សពិកវតោអរហតោសម្មាសម្ពុទ្ធាសនមោទស្សពិកវតោអរហតោសម្មាសម្ពុទ្ធាសម្ពុទ្ធំសរណង្គាច្ឆាមិធម្មំសរណង្គាច្ឆាមិសង្ឃំសរណង្គាច្ឆាមិ
មិទុតិយំបិពុទ្ធំសរណំយាចាមិទុតិយំបិធម្មំសរណំកាចាមិទុតិយំបិសង្ឃំសរណំកាចាមិតតិយំបិពុទ្ធំសរណំកាចាមិតតិយំបិធម្មំសរណំកាចាមិតតិយំឯសង្ឃំសរណំកេចាមិបាលេធានកោបាថាយតថាគតាសតសបារមយាទស្សបបារមយាទស្សបរមាតបារមយាបញ្ចមហាបរិច្ចាគេតេសោចរិយាបញ្ចមាភវេកាភាវេកន្តាំងជាតាំងអភិនាកមនាំងបធានចរិយាងពោតិបាលង្កេមិរវិជយំសាបញ្ញតញ្ញណបដេវេធាលោកតរធម្មសាបេបិមេពោតគុណេអវិជេតវាបិសាលយាតិសបាការន្តរេសតិយាមរតੰបរតੰការន្តោអាយស្មាអនន្តាទេរោយការញ្ញចតੰអបតបេធ្វាកោរិតតសាសេតចាកវាលេសទេវតាយាសានាមបដាកានហានតយាញ្ចវេសាលយាមពុរេរោគាមនោសតោភិកសំភោតានតវិធានបយ៉ាងខាបមន្តរទាបេសបរតានតំតនាមញាហេយនិតភូតាវិសមាចតានិពមវិនិវាយានិភានតលកេតថាគតាំងទេវមនោសពោចិតាំងពុទ្ធាំនមាសាមសវតិហោតិយានិតភូតានិសមាចតានិពមវិនិវាយានិភានតលកេតថាគតាំងទេវមនោសពោចិតាំងកម្មាំនមាសាមសវតិហោតិយានិតភូតានិសមាកតានិពមមាននិវាយានិវាអន្តលខេតថាកតាំងទេវមនោសពោចិតាំងសង្ឃាំងនមាសាមសវតិហោតុយន្តនិមត្តានិវមង្គលាញ្ជយោចាមនិបោសកណាសសន្តោបាបាកហតសកេណាងកន្តាំងពុទ្ធាធម្មាសង្ឃាលោភាវេណវិនាសមេតតខាបាតាចនាតខាបយាបាតាចនាបយាសោកាបាតាចនិសោកាអន្តសាពេពិបាយណោអេតាវតាចាមហេសាបតាំងកោញសាមបទាំងសាពេទេវានមោទាំងទសាបសម្បតិសាទិយគៀនាតតានសាធិសៃលំរាខានទសាបតិយពិវនិប្រតាដកាឆានទេវតាកតាសាពេពុទ្ធិបលាបតាបច្ចិកាណាញ់យាមបលាំងរានតាណាញ់ចតិចេនរខាងពៀនធីមីសាព្យសោមហាករណកោ
និលថាវកាយសាបបាយនាងពរេថាបារមៃសាពៀបតោសម្ពោធិមតមង្ហេតេនសាជវេជេណហតតេយាមយ៉ាងកលាជាយានតាពុទ្ធិយាមូលេសាជានាងនានទេវាទិណោអេវាំងខ្វាំងវិជយោហាវជាតិជាមាំងកលេអបរាជិតបាលង្កេសៃសេបទវិបោកករេអភិសេកេសាបពុទ្ធិនាងអាកាបាតោបមោតតេទុញ្ញាកាតាំងសំយ៉ាងកលាំងសវភិយតាំងសោតិតាំងសកណោសមហតាចសយធាងព្រះមចារៃតពត្យាគិណាំងកាយកម្មាំងវាចាកម្មាំងពត្យាគិណាំងពត្យាគិណាំងមនោកម្មាំងបណៃធីទេពត្យាគិណាពត្យាគិណាំងវិកាត្វានលភានកាទេបត្យាខេនេសាពីតិយវិវចន្តោសមាចិងរាយទាំងពួងទាំងឡាយប្រចាញ់គឺថាចូលអជាវៀងចាញ់ឆ្ងាយទៅសាបរោគោវិនាសន្តោសូមឲ្យរកទាំងពួងរបស់អ្នកជាសាស្បើទៅមានទេពវត្តវន្តរាយោអន្តរាយកុំឲ្យមានដល់អ្នកឡើយសុខៃទីឃើញក៏ពួរសូមឲ្យអ្នកជាបុគ្គលមានសេចក្តីសុខមានអាយុវែងអាមូតាសាភិយៈវេតោអរហតោសម្មាសម្ពុទ្ធេសញ្ញាមូតានសាភិយៈវេតោអរហតោសម្មាសម្ពុទ្ធេសញ្ញាមូតានសាភិយៈវេតោអរហតោសម្មាសម្ពុទ្ធេសអបិទ្ធប្រកាសណាតចំណានហើយអបិទ្ធប្រកាសណាតចំណានទីចង្ហាន់បណ្ឌបាទីចង្ហាន់បណ្ឌបាដែលខ្ញុំប្រកាសណាទាំងឡាយនេះដែលខ្ញុំប្រកាសណាទាំងឡាយនេះប្រកបដោយធម៌ដោយធម៌កើតឡើងដោយធម៌កើតឡើងដោយធម៌បានមកដោយធម៌ខ្ញុំប្រកាសណាទាំងឡាយសូមវេណូសង្ឃព័ន្ធនេះព្រមទាំងបរិខាព្រះគេណោព្រះសង្ឃតាមបីអតិជួតាមបីអតិជួដល់សនថៃស៊ីនអ៊ីសុវណ្ណសុខព្រមទាំងយេតិកាទាំង7សន្តានសូមលោកអ្នកមានគុណទាំងឡាយនោះសូមលោកអ្នកមានគុណទាំងឡាយនោះសង្កល់នៅសង្កល់នៅសង្កភ័ព្ទនេះអាទុកដូចជារបស់នៃខ្លួនហើយសូមអនុមោទនាយកចោលលោកអនុមោទនារួចហើយសូមឲ្យរួចរំដោះចាទុកទោសនិងជាវិរិយទាំងពួងសូមបានសម្រេចសូមបានសម្រេចសម្បត្តិទាំងឡាយ3ប្រការសម្បត្តិទាំងឡាយ3ប្រការស
ម្បត្តិមនុស្សមួយសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិទេវតាមួយសម្បត្តិព្រះនិព្វានមួយសម្បត្តិព្រះនិព្វានមួយហើយសំគាល់ដាក់សំគាល់តាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នាអ្នកមានគុណទាំងឡាយនោះចុះអរណាយផ្លានិសង្ឃអរណាយផ្លានិសង្ឃដែលហូរជូនទៅដែលហូរជូនទៅមិនដាច់នេះហងមិនដាច់នេះហងអរព្រះពីរដងផងអរព្រះពីរដងផងអរព្រះបីដងផងអរព្រះបីដងផងសាធុសាធុសាធុគឺតាមស្រួលដើម្បីស្ដាប់ព្រះសង្ឃបតាមោទនីបាសកូលប្រទេសកសលជូនដល់កូនជូនដល់ចៅជូនដល់ស្វាមីរបស់យកទៅអស់គ្នាខ្ញុំណាស់ឈ្មោះសុវណ្ណសុខខ្ញុំអឺសុំម៉ែចង់ខ្ញុំក៏ខូចអឺខែ12មុនសុំអឺស្វាមីណាចាំស្វាមីណានៅម៉ាសឈូសេតណាស់ជូនអរញោមញាតិស្ងាត់ទាំងអស់គ្នាដើម្បីតាំងចិត្តស្ដាប់ព្រះសង្ឃបតាណមោទនីនិងឧទ្ទិសកុសលជូនដល់កូនជូនដល់ចៅជូនដល់ឪពុកជូនដល់ម្ដាយជូនដល់ស្វាមីរបស់ញោមដែលជាម្ចាស់ដើមទៀនប្រធានរាប៉ុនគឺញោមកែវសឿមនិងកូនប្រុសកូនស្រីបងប្អូនការកូនប្រសាព្រមទាំងកឡងផងដែលជាអ្នកតាមទៀនប្រធានតាមបុណ្យថ្ងៃនេះគឺក្នុងគោលបំណងធ្វើបុណ្យឧទ្ទិសកុសលជូនទៅដល់កូនសនថៃសិនហើយនិងម្ដាយព្រមម្ដាយសវណ្ណសុខហើយបានស្លាប់អត់មកសាពិសេសសវណ្ណសាមកហើយនឹងអពុករបស់ញោមគឺញោមអ៊ីហៀនហើយនឹងអូនកូនគឺញោមអ៊ីស៊ីណាចឹងញោមអ៊ីស៊ីណាអ៊ីស៊ីណាអស់គ្នាគឺបានស្លាប់បាត់បង់ជីវិតទៅប៉ុន្តែអ្វីដែលនៅជាមួយយើងគឺភាពជាកូនភាពជាឪពុកភាពជាម្ដាយភាពជាអ្នកមានគុណដែលបានធ្វើអំពើល្អជាច្រើនមកលើយើងថាបើនិយាយពីឪពុកម្ដាយគឺគ្មានអ្នកណាមួយដែលល្អជាងឪពុកម្ដាយថាយើងមានទុក្ខក៏ទុក្ខជាមួយយើងយើងមានសុខក៏សុខជាមួយយើងគឺថាឪពុកម្ដាយល្អណាស់ចឹងហើយបានជាកូនស្លាប់ទៅឪពុកម្ដាយស្ដាប់ភ្លេចចឹងណាបានបងពុកម្ដាយស្លាប់ទៅកូននឹងមានភ្លេចខ្ញុំហ្នឹងអញ្ចឹងយើងគួរគិតក្នុងភាពជាកូនក្នុងភាពជាឪពុកម្ដាយម្នាក់ម្នាក់ហ្នឹងសុទ្ធតែឆ្លងកាត់ហើយជីវិតកលាញ់គ្នាជួយគ្នាសង្គ្រោះគ្នាសុខសប្បាយជាមួយគ្នាមិនសុខសប្បាយជាមួយគ្នាអីយ៉ាងណាយ៉ាងណាតែរួមសេចក្តីមកគឺថាគ្មាននរណាល្អជាងគ្រួសាររបស់យើងគ្មាននរណាល្អជាងឪពុកម្ដាយរបស់យើងយើងត្រូវគោរពត្រូវថែរក្សាត្រូវការពារត្រូវធ្វើអំពើល្អដល់គ្នានឹងគ្នារួមទាំងពាក្យសម្ដីល្អពីរោះដល់គ្នានឹងគ្នាផងជួនកាលយើងគិតថាពាក្យសម្ដីនឹងអត់ប្រយោជន៍
ប៉ុន្តែដល់ពេលយើងជេរគ្នាបានដឹងបានដឹងថាយើងទុកប៉ុណ្ណាយល់មកយើងជេរយើងថាឲ្យគ្នាប្រមាថមើលងាយគ្នាទៅយើងឈឺចាប់ដោយសារពាក្យសម្ដីយើងខ្លះថាឈឺចាប់យើងបែរថាណាចឹងហើយយើងត្រូវនិយាយពាក្យពីរោះពាក្យពិសាគ្រប់ដល់គ្នានឹងគ្នាហ្នឹងហ្នឹងក៏ជាបុណ្យណាយល់មកហើយបុណ្យថ្ងៃនេះបុណ្យប្រមាណថ្ងៃប្រមាណឆ្នាំយល់ឆ្នាំ6ប៉ុន6ឆ្នាំផង9ឆ្នាំផងយកអូយូរណាស់យក9ឆ្នាំហើយខ្ញុំរៀនចា9ឆ្នាំ6ឆ្នាំ5ឆ្នាំអញ្ចឹងបុណ្យកុសលដែលយើងទាំងអស់គ្នាធ្លាប់ធ្វើមានកំណត់ថ្ងៃខែណាមានប្រកាន់ថ្ងៃខែឆ្នាំណាយកអត់ទេអីមានគិតទេឲ្យតែខូបចោលខូបដល់ថ្ងៃខែអត់ទេគិតឆ្នាំឆ្នាំរងការធ្វើបុណ្យអត់មានប្រកាន់ថ្ងៃនេះខែនេះឆ្នាំនេះបានធ្វើបានទេអ្វីដែលយើងអាចធ្វើបានពេលវេលាគឺសទ្ធារបស់យើងតើមានសទ្ធាគឺស្វែងរកពេលវេលាដើម្បីធ្វើអញ្ចឹងយកអញ្ចឹងសទ្ធាប្រាថ្នាការជ្រះថ្លានៅក្នុងចិត្តរបស់យើងចិត្តបើចិត្តល្អចិត្តនឹងជ្រះថ្លាចិត្តនឹងស្អាតផុតអំពីលោភៈទោសៈនិងមោហៈចិត្តនឹងតែងទៅរកពេលវេលាដើម្បីធ្វើបុណ្យនិយមណាទោសៈប្រែថាខឹងលោភៈប្រែថាលោភលួនមោហៈប្រែថាពងវិញមិនស្គាល់សច្ចធម៌មិនស្គាល់ការពិតណាយមណាមិនជឿកម្មមិនជឿផលមិនជឿគុណប្រតនត្រ័យហើយបើចិត្តរបស់យើងស្អាតស្រឡះជ្រះថ្លាអំពីអកុសលមូលទាំង3ហ្នឹងគឺតែងតែរកពេលវេលាដើម្បីធ្វើបុណ្យពីណាដែលអាចធ្វើកើតព្រោះយើងមានការងារច្រើនក្នុងការរកស៊ីចិញ្ចឹមជីវិតចាំគ្រួសារចាំបងប្អូនចាំអ្នករតីរតីទៀតដែលយើងត្រូវចាំបាច់ប្រចាំថ្ងៃអញ្ចឹងត្រូវរកពេលវេលាដើម្បីធ្វើបុណ្យពេលណាធ្វើកាតក៏ធ្វើពេលហ្នឹងទៅគឺមិនប្រកាន់ថា100ថ្ងៃ1ឆ្នាំ2ឆ្នាំ3ឆ្នាំឬក៏7ថ្ងៃ3ថ្ងៃទេណាញោមគឺសាច់ទៅលើសទ្ធារបស់ញោមកាត់មាននៅក្នុងចិត្តអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រមគ្រូនៃយើងទ្រង់ត្រាស់ថាអភិតរេថកល្យាណេបាបាចតាំងនិវេរយេទាំងធាងហេការតោបញ្ញាបាបាស្មងរមតីមនុបុណ្យនឹងមិនប្រកាន់ពេលវេលាទេពេលណាមានសទ្ធាជ្រះថ្លាគឺធ្វើពេលហ្នឹងបានទាំងអស់បាទតើហើយពេលណាមានចិត្តជ្រះថ្លាពេលនឹងការបន់មកបន់នឹងព្រះសម្មាសម្ពុទ្ធទ្រង់ទូលមានយើងថាបាទបាទសទ្ធាជ្រះថ្លានឹងការមានហើយគួររស់រានប្រញាប់ធ្វើឡើងគួររស់រានប្រញាប់ធ្វើឡើងអភិតរេថាកល្យាណេក៏បីរស់រានធ្វើនៅបន់កុសលរស់រានប្រញាប់បាបាចិត្តតាំងនិវីរយេក៏បីហាមខាត់ចិត្តនឹងឲ្យចេញចាកអំពីបាបយំចន្ទញ៉ាំងហេតុការតោបញ្ញាំងកាលណាបើទ
ុកយូរមិនងាយនឹងធ្វើបន់ទេបាបាស្មឹងរមតីមនោគឺថាចិត្តហ្នឹងវាត្រឡប់ទៅរកបាបវិញញោមចិត្តរបស់យើងណាបើសិនឯងចិត្តនឹងជ្រះថ្លាចង់ធ្វើបន់ហើយហើយទុកយូរទៅចិត្តនឹងត្រឡប់ទៅរកបាបវិញណាញោមអ្ហ៎បាបាស្មឹងរមតីមនោចេះយកអញ្ចឹងហើយកុំឲ្យចិត្តនឹងវាត្រឡប់ទៅរកបាបវិញត្រូវប្រញាប់រលាន់ដើម្បីធ្វើបន់ណាញោមអ្ហ៎អរញាប្រលរាន់មានគេថាមិនប្រកាន់ពេលវេលាថ្ងៃខែឆ្នាំមានថាអាស្រ័យលើសទ្ធារបស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយអញ្ចឹងហើយយកធ្វើបុណ្យខួប9ឆ្នាំ6ឆ្នាំ5ឆ្នាំឬក៏ប្រហែលថ្ងៃក៏ដោយគឺថាមិនជាការខុសអីទេព្រោះញោមជ្រើសរើសរកពេលវេលាដើម្បីធ្វើការក៏ប៉ុន្តែបើសិនជាញោមចង់ធ្វើថាអេដូចមិនទាន់ដល់ថ្ងៃ100ថ្ងៃទេធ្វើបុណ្យបង្កើតទេដូចមិនទាន់ដល់ថ្ងៃ1ឆ្នាំទេធ្វើបុណ្យបង្កើតទេអានឹងមិនអញ្ចឹងទេណាញោមគឺថាថ្ងៃណាក៏យើងធ្វើបានដែរឲ្យតែញោមជាថ្លាក្នុងចិត្តរបស់ញោមហើយញោមមានធនធានអាចធ្វើបុណ្យកុសលនឹងបានគឺញោមធ្វើបាននឹងការបុណ្យការកុសលដល់ញាតិញោមពុទ្ធបរិស័ទដែលជាអ្នកធ្វើហើយនឹងយកបុណ្យយកកុសលនឹងទិសជួយទៅដល់អ្នកដែលស្លាប់ទៅនឹងបានហើយពីបុណ្យដែលយើងបានធ្វើហើយជាអរិយទ្រព្យរបស់យើងមានអរិយទ្រព្យទៅតាមខ្លួនយើងយើងទៅណាក៏ដោយយើងរស់ក៏ដោយយើងស្លាប់ក៏ដោយយើងវល់វល់នៅក្នុងវិលវត្តសង្សារនឹងយ៉ាងណាក៏ដោយក៏បន់ទៅតាមយើងដែរឲ្យផលយើងជានិច្ចដូចជាសមោលទូតាមប្រាណប្រាណយើងទៅណាសមោលទៅនោះយើងទៅណាបន់ទៅនោះណាញោមណាបន់គឺសេចក្តីសុខណាញោមណាបន់គឺសេចក្តីសុខមេភិក្ខវេបញ្ញាណังបយត្តៈសុខសតាំងភិក្ខវេអតិវចនังយតិទាំងបញ្ញាណังបនគឺសេចក្តីសុខនឹងឯងអ្នកខ្លះខ្លាចបនប៉ុន្តែមិនស្គាល់បននៅក្នុងជីវិតរបស់យើងបនគឺសេចក្តីសុខណាញោមតែយើងមានអាយុមានពណ៌សម្បល់អាចធ្វើអំពើល្អឲ្យបានសម្រាប់ខ្លួនយើងសម្រាប់អ្នកដទៃនឹងគឺយើងមានបនតែយើងអត់បនមានន័យថាម៉េចញោមទុកយើងអត់បនមានន័យថាស្លាប់ញោមបាទអរបានឡើងបើយើងមានទុកមានបន់ដែរក៏ប៉ុន្តែពេលហ្នឹងគឺទុកឲ្យផលណាញោមបើតបន់មិនទាន់ឲ្យផលយើងមានទុកណាបាទព្រមរងអ្នកម្នាក់ហ្នឹងតែតែមានទុកហើយសុខលីគ្នាដែលលោកហៅថាអមិសតសុខណាញោមសុខលីទុកអញ្ចឹងឲ្យម្នាក់ម្នាក់ជួនកាលសុខជួនកាលទុកជួនកាលយំហូរទឹកណៃរៀបរាប់សោកសង្រេងគ្រប់បែបយ៉ាងទាំងអស់ព្រោះបាច់អ្នកដែលជាទីស្រឡាញ់នៅពេលហ្នឹងមិនមានន័យថាអត់បន់ទេមានបន់ដែរក៏ប៉ុន្តែពេលហ្នឹងຕົកវាខ្លាំងអញ្ចឹងយើងស្រោចຕົកហ្នឹងសិនណាញោមណាផុតពេលហ្នឹងតែយើងសុខវិញណាញោមគូគ្នាបាទអញ្ចឹងហើយសុខនឹងຕົកលីគ្នានៅក្នុងជីវិតរបស់យើងគ្រប់គ្នាក្នុងលោកកាយនេះណាអញ្ចឹងហើយញាតិញោមពុទ្ធបរិស័ទខំប្រឹងធ្វើទានសាតលភាវនាគឺចង់បានបន់ច្រើនព្រោះកាលណាបើមានបន់ច្រើនគឺសេចក្តីຕົកហ្នឹងវាតិចឯតុកនឹងវាទៅឆ្ងាយសេចក្តីសុខហ្នឹងវានៅចិត្តនៅជាមួយយើងណាញោមណាបើអញ្ចឹងសូមចម្រើនពរប៉ុណ្ណឹងសូមអនុមោទនាត្រេកអរចំពោះបុណ្យកុសលញាតិញោមគ្រប់គ្រប់គ្នាដែលមានសទ្ធាជ្រះថ្លាធ្វើទានរក្សាសិលភាវនាធ្វើបុណ្យ
អតិជួនឪពុកអតិជួនម្ដាយអតិជួនកូនអតិជួនបងប្អូននៅក្នុងឱកាសនេះព្រមទាំងញាតិមិត្តទាំង7សន្តានផងព្រមទាំងសាសនាសត្វតានៅក្នុងវាលវត្តសង្សារសូមជំនួសញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាប្រមូលបុណ្យកុសលទាំងអស់ទិជូនទៅដល់អស់លោកទាំងអស់នោះនិងសពសត្វទាំងអស់សូមអស់លោកទាំងអស់សពសត្វទាំងអស់បានទទួលនូវផលលាអានិសង្សនៃការចេញពីទានការចេញពីសាលការចេញពីភាវនារបស់ញាតិញោមទាំងអស់គ្នាសូមបានសុខបានចម្រើនរួចផុតអំពីទុក្ខគ្រប់បែបយ៉ាងបានកើតនៅក្នុងសុគតិភពកុំឲ្យខានឡើយបានសុខបានចម្រើនហើយក៏សូមឲ្យកាន់តែសុខកាន់តែចម្រើនតទៅយ៉ាងទៀតសូមញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលជាអ្នកមានសទ្ធាជ្រះថ្លាធ្វើបុណ្យនៅក្នុងឱកាសនេះសូមបានប្រកបនៅពុទ្ធពរទាំងឡាយបុណ្យប្រការជាអាយុវណ្ណៈប្រការពលៈព្រមទាំងសម្បត្តិបីប្រការមនុស្សទេវតាព្រះនភាញាតិញោមប្រាថ្នាសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកុំបីអខានឡើយសូមញោមតាំងចិត្តទិញប្រសាលបានស្គាល់ដូចតើតាយមោទសាភិគវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតាសាភិគវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតាសាភិគវៈតោអរហតោសម្មាសម្ពុទ្ធាសតិសិមេអកាសិមេញាតិមាតាសខាចមេពេតានង្ទាគិនង្ទាជាពុពេកតមនោសរាងនារណង្វាសោខោវាយាវញ្ញាបរទេវលិនតង្ពេតាយមាថាយអេវង្តថានតញាតិយោអយញ្ចខោទាគិនាតនិសង្ខាមិសពតតតាទីករតង្เอตายาสถานสาปกาปติสาญิตติธรรมโมจายังนิตยาสิตาเปตานโปจิยจกตาลาราปลัญจปิโกนมโนปัตตนังตมเหปัญญังปสุตังอนาปกันเตยติเนกตาทานเนกายตะจรตะนะวิเอมินาปัญญะเตเจนะตะมาทานาปะมัญจะตะยะติเตวะปุเรระเมวิเวียนเนรตนะสาปิเตมินาปัญญะเตเจนะภัยโยภัยโยปะวาทะเตเอวังมาติยะเอสายะติเตียงปัญญะสัมปติยะทาสมาธิเรียปะสังสันติปันติตากัตตปัญญาตังสุขาวิปากาปัญญานังอัฏฐปายาสมัยจติกาปัญญปริยาสานิงลาเปียนนังสมาธิแกจติโยเปียจนะสหเสปรนังวรโภจนังตะติยะปริมาณานังเอกปาตามปเนลเพปุถุปาติสารัยปุตตะเยจัญเญอากสาวกาปาตะโพรานุภิเวนเมตตาเปตาปะมุญจะเรงอนิจจาวัตถสังขาราอปาตวยัตถะมิโนอปาย
ចិត្តវានិរោចានទេសាំងវោបសម្មោសុខោសង្ខារធម៌ទាំងឡាយមិនទៀងមែនបាត់មានកិរិយាកាលឡើងនឹងវិនាទៅវិញជាធម្មតារមែងកាលឡើងហើយរលត់ទៅវិញលោតារលត់នៅសង្ខារទាំងឡាយនោះហើយទើបបាននៅសេចក្តីសុខគ្រប់យ៉ាងអចរាងវត្តយ៉ាងកាយបតវងអតិសេសតេចធោអបេតវៃញាណោនិរាថាងកលង្ការង្កាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រាហើយយើកាយគឺគេបាបង្ករំដែលសង្កត់នៅលើផែនដីដូចជាកត់អរកប្រយោជន៍គ្មានពេលបណ្ដោប្រមាញ់រូបង្ខវេទនាពពលោប្រមាមរីជីកោប្រមាសញ្ញាសង្ខារាកតលោប្រមាមាយុប្រមាញ់ជាវិញ្ញាណណាំងតេសតាតេចពន្ធនីរូបមានសេចក្តីប្រៀបធៀបនឹងដំនៃពពុទឹកវេទនាមានសេចក្តីប្រៀបធៀបនឹងរបញ្ទឹកដែលបောင်းឡើងព្រួយសញ្ញាមានសេចក្តីប្រៀបធៀបនឹងថ្ងៃបណ្ដាកូនសង្ខារទាំងឡាយមានសេចក្តីប្រៀបធៀបនឹងដើមចេកវិញ្ញាណមានសេចក្តីព្រះភៀបនឹងកាលមេយាសក្រៃព្រះភៀបនៃខណ្ឌទាំង5នេះគឺព្រះសម្ពុទ្ធមានផលពួងដឹកពួងពួរដោយជាព្រះអាទិត្យប្រាងទ្រង់សំដែងហើយយថាវិរិវហាបុរាព្រះពរេតិសាករាំងផ្លូវតាទាំងឡាយមានទន្លេនិងស្ទឹងជាដើមដល់ពេញដែលយ៉ាងសាកក៏គឺសមត្ថអាចពេញព្រៀបដោយមណាច់មញ្ញេរមេវាយតាតំណាងបេតានាងឧបការបតេទានរាទាយុទាយកោទិលឲ្យហើយពីលោកនេះសម្ដែងសម្រាយផលដល់អ្នកដែលចែកឋានទៅកាន់ប្រលោកហើយដូច្នោះអញជាតាំងបាទីតាំងសមាអង្គាបមេវត្តមេចតោសមាតផលគឺផលជាទីគាប់ចិត្តដែលអ្នកប្រាថ្នាឲ្យតាំងចិត្តឲ្យចូលរសម្រាយដល់អ្នកឲ្យបានឆាប់រូរន្តានចាសាពេពរេទុសង្កាបាសូមតម្រែត្រូវទំពួងចូលពេញដល់អ្នកចាន់តោបញ្ញរសោយថាដោយប្រចាំក្រោមថ្ងៃដល់5កើតមនីចូតិរសោយថាពំនោសាដោយកាមនីមានរាស្មីដល់រងរឿងជាកាវិស័យអាចញាំងសេចក្តីប្រាថ្នាទាំងពួងអោយសម្រេចបានភវទុសាពមាំងកលាំងទាំងគួរទាំងពួងចូលមានដល់នារាខន្ធសាបទេវតាសុំទេវតាទាំងអបៃបាយរសាននៅនារសាពពុទ្ធានុភាវិនាដោយអានភាពនៃប្រពតកម្ចារប្រងសាបធម្មានភាវេនាដោយអានភាពនៃប្រធរទាំងពួងសាប្រសង្ឃានភាវេនាដោយអានភាពនៃប្រសង្ឃទាំងពួងទទាសថៃពួនទទេសួស្ដីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវិលីសទ្ធិចនគាថា
សាតមាទុសាតមាទុសាតមាទុទាំងបលាំងឯតាស្វងរតនាទិយាស្វងសំបសាតនចិត្តសោសំផលនៃចតាចរាឆ្លាក្នុងប្រតនត្រៃនោះផលនេះជោជាផលសម្រាចជោជាផលសម្រាចជោជាផលសម្រាចំបានបងញោមទាំងអស់គ្នាញាតិញោមពុទ្ធបរិស័ទទាំងអស់បានមានសទ្ធាជ្រះថ្លាជួយកសាងវត្តស្រុកកំណើតអាត្មាគឺវត្តក្រាំងភូមិកៀងត្រែឃុំកៀងត្រែស្រុកវិសាំងខេត្តព្រៃវែងញាតិញោមបានជួយកសាងសាលាឆាន់បានជួយកសាងកុដិថ្ម2ជាន់បានជួយកសាងព្រះវិហារក៏ហើយបានដាក់បង្អែមជាម៉ាស៊ីនភ្លើងដាក់វត្តនឹងដងទឹកដាក់វត្តផ្សេងផ្សេងទៀតជាច្រើនហើយឥឡូវនេះកំពុងតែរៀបចំបុណ្យបញ្ចុះសមាថ្ងៃទី19ខែមីនាឆ្នាំ2019នេះថ្ងៃទី10ហើយដូច្នេះដល់9ថ្ងៃទៀតសូមដាក់នំចុងនេះដល់ពរយាទយោពុទ្ធបរិស័ទទាំងអស់ប្រាប់បុណ្យបញ្ចុះសមាហើយជាសមិទ្ធិផលរបស់យាទយោទាំងអស់គ្នាបានចូលបុណ្យកន្លងមកបើសូមជម្រាបផងអូឥឡូវថាប្រតិយោបានជីវត្រៃវិដកដែរញោមណាបើជីវត្រៃវិដកដាក់វត្តនៅស្រុកណាថ្មដែរបើThank you.